ពុណ្ដាថាការប្រមូលចំណូលឆ្នាំនេះអាចគ្រប់តាមផែនការគណៈ8ខែមកនេះប្រមូលបានជាង2500លៀនដុល្លារអាមេរិកនៅរយៈពេល8ខែឆ្នាំ2023នេះអាគិយគនឋានពុណ្ដាសម្រេចបានការប្រមូលចំណូលចូលថវិការជាតិប្រមាណជាង2500លៀនដុល្លារដែលស្មើនឹងជាង71%នៃផែនការច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់គ្រប់គ្រងឆ្នាំ2023 បន្ទាប់មកគឺការប្រមូលចំណូលរបស់អាគ្យុគថាណពੁੰដានៅតែបន្តរសាបានកំណើនជាវិជ្ជមានក៏ដោយចុះប៉ុន្តែអាគ្យុនៃអាគ្យុគថាណពੁੰដាក៏បានបង្ហាញអំពីការព្រួយបារម្ភដែរថាវិបត្តិសកលដែលបាននឹងកំពុងកើតមានលើពិភពលោកអាចនឹងប៉ះពាល់ដល់ផែនការប្រមូលចំណូលរបស់អាគ្យុគថាណពੁੰដាសម្រាប់ឆ្នាំ2023នេះនឹងផែនការសម្រាប់ឆ្នាំបន្តផងដែរ ដូចយ៉ាងណាបេពੁੰដាអង្អងថាអាគិគតានពੁੰដានឹងខិតខំធ្វើយ៉ាងណាឲ្យការប្រម៉ូចំណូលពុននៅក្នុងឆ្នាំនេះអាចសម្រេចបានគ្រប់តាមផែនការប្រចាំឆ្នាំបងប្អូនអីឡូវក្រុមការងាររបស់មាន Digital Came បុរីដឹងនេះដូចតទៅនៅក្នុងកិច្ចប្រជុំបកសរុបលទ្ធផលប្រម៉ូចំណូលពុនប្រចាំខែសីហា ន <m> ិងសម្រាប់រយៈពេល8ខែឆ្នាំ2023ព្រមទាំងទិសដៅសម្រាប់អំណ ват របស់អគ្គយុគធានពុនដានាថ្ងៃទី14ខែកញ្ញាឆ្នាំ2023អាដាមកុងវិបុលរដ្ឋមន្ត្រីប្រតិភពអមនាយករដ្ឋមន្ត្រីនិងជាប្រតិភពរិទ្ធរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គយុគធានពុនដាបានគូសបញ្ជាក់ថាស្ថានភាពនៃការប្រមូលចំណូលពុនសរុបនៅ8ខែឆ្នាំ2023នេះសម្រេចបានជាង2500លានដុល្លារ ដែលស្មើនឹងជាង71%នៃផែនការច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023តាមរយៈលទ្ធផលនៃចំណូលពុនដាននៅ8ខែឆ្នាំនេះប្ដិថាអាចរក្សាបាននៅកំណត់វិជំនាញក៏ពិតមែនប៉ុន្តែអាដាមកុងវិបុលក៏បានបង្ហាញពីការព្រួយបារម្ភអំពីការគ្រប់គ្រងប្រមូលចំណូលពុនសម្រាប់ឆ្នាំ2023និងផែនការសម្រាប់ឆ្នាំបន្តផងដែរការបង្ហាញក្តីបារម្ភបែបនេះ ដោយសារតែបច្ចុប្បន្នភាពមិនប្រក្រតីនៃការប្រែប្រួលប្រតិបត្តិសេដ្ឋកិច្ចសកលដែលបង្កឡើងដោយសារការធ្លាក់ចុះនៃស្ថានភាពសេដ្ឋកិច្ចពិភពលោកនិងវិបត្តិសង្គ្រាមនៅរុស្ស៊ីនិងអ៊ុយក្រែនចង់ឬមិនចង់វាបានប៉ះពាល់ដល់បណ្ដាប្រទេសដែលជាប្រភពទុនសម្រាប់វិនិយោគធំៗមកកម្ពុជានិងធ្វើឲ្យមានកํานានៅអតីតភរណាដែលអាចជាហានិភ័យក្នុងការគ្រប់គ្រងការប្រម៉ូជន៍ចំណូលពុនរបស់កម្ពុជានារឆ្នាំនេះនិងផែនការសម្រាប់ឆ្នាំបន្ទាប់យ៉ាងណាក៏ដោយចច Adam Kong Vibol បានបញ្ជាក់នៅក្នុងការវិទ្យផ្សាយផ្ទាល់ពិសេសស្ដីពីការយល់ដឹងអំពីពុនដានាថ្ងៃទី15ខែកញ្ញានេះថាទោះបីជាសេដ្ឋកិច្ចសកលមានការថមថយហើយការប្រម៉ោយចំណូលពុនរបស់អាក្យយុគធានពុនដានៅក្នុង8ខែឆ្នាំនេះមានការថយចុះក្នុងរង្វង់ជាង20%បើធៀបនឹងឆ្នាំមុនក្តីប៉ុន្តែ Adam អះអាងថាអាក្យយុគធានពុនដានៅខិតខំធ្វើយ៉ាងណាប្រម៉ោយចំណូលពុនឲ្យបានគ្រប់ផែនការ ការរំពឹងຕົកបែបនេះគឺដោយសារអាដាមយងទៅលើសក្តានុពលប៉ុនមួយចំនួនដែលត្រូវប្រមូលនៅច ong ឆ្នាំដូចជាប៉ុនអចលនទ្រព្យនិងប៉ុនមជ្ឈបាយជាដើមដែលតាមការវិភាគដំឡែករបស់អាដាមគឺអាចទទួលបានក្នុងរង្វង់ជាង100លានដុល្លារបន្ថែមទៀតខ្ញុំយល់ថាការដែលថមថយនៅក្នុងឆ្នាំនេះយើងគិតថាវាអាចថមថយក្នុងរង្វង់21%នៅក្នុង8ខែនេះ ប៉ុន្តែ21%ថមថយនេះបើគិតទៅបូកទៅបូកមកនឹងវិធីការផ្សេងៗទៀតខ្ញុំថាខ្ញុំអាចរកគ្រប់ផែនការមិនអោយខ្វះទេសុំថាខិតខំជៀមរកឲ្យគ្រប់ប៉ុន្តែថោងថាតាមការព្យាករ5%លឺផែនការឬក៏10%លឺផែនការមិនមិនអាចត្រូវដាល់ទេបាទប៉ុន្តែអាចគ្រប់ នឹងអាចលើសតិចតួចបាទនៅក្នុងហ្នឹងខិតខំដោយសារតែសក្តានុពលពុនមួយចំនួននៅចុងឆ្នាំវាអាចយោងពុននោះគឺពុនអចលនៈទ្រព្យដែលគេអាចបង់ចុងខែ9នេះឲ្យពុនមធ្យោបាយមួយទៀតនៅក្នុងចុងខែ11នេះបាទវាមានប្រជា100លានដុល្លារថែមទៀតទៅក្នុងហ្នឹងពុននេះគឺថា ទូបីសេដ្ឋកិច្ចមិនឯមិនក៏ត្រូវបង់នេះមួយមួយក៏ហៅថាបង់ពន្ធវិជ្ជាបាយបង់ពន្ធផ្លូវណាត្រូវបង់ហ្នឹងបាទអញ្ចឹងអ្នកចាយមិនចង់ចាយក៏ត្រូវតែបង់ដែរបាទពុនឥរិយាណាទៅក៏អញ្ចឹងដែរសូមជម្រាបថាតាមការអះអាងរបស់អាដាមគង់វិបុលងារពេកន្លងមកអគ្គយុគធានពុនដើមមានបេសកកម្មក្នុងការប្រមូលចំណូលពន្ធប្រមាណជាង3500លានដុល្លារនៅក្នុងឆ្នាំ2023នេះ ដែលមានការកើនឡើងជាង26%បើធៀបនឹងឆ្នាំ2022គណៈនៅឆ្នាំ2024អគ្គយុគធានពុនដាដាក់ផែនការ6ចំណុចពុនឲ្យបានប្រមាណជាង4000លានដុល្លារ